អាញាធរបញ្ជាក់ថាការបាក់ច្រាំងទន្លេនៅភូមិព្រែកផ្ដៅនិងភូមិពីមដោយសារតែចរន្តទឹកហូរបងប្អូនជាទីគោរពរាប់អានចរន្តទឹកហូរបានធ្វើឲ្យមានការបាក់ច្រាំងទន្លេជាបន្តបន្ទាប់ជាពិសេសបាក់ផ្លូវរហូតដល់ប្រេះដល់ពាក់កណ្ដាលទ្រុងផ្លូវនិងបង្កឲ្យមានការបាក់ដំដំជាបន្តបន្ទាប់បង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងដូច្នោះបងប្អូនប្រជាពលរដ្ឋអ្នកដែលធ្វើដំណើរតាមផ្លូវមួយនេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាករណីនេះវាអាចបង្កគ្រោះថ្នាក់និងហានិភ័យធ្ងន់ធ្ងរណាស់សូមមេត្តាធ្វើដំណើរតាមផ្លូវវាងពីព្រោះថាផ្លូវនេះអាញាធរលោកអាចនឹងបាត់ជាបណ្ដោះអាសន្នពីព្រោះថាបញ្ហាទឹកហូរគឺបង្កឲ្យដាច់ផ្លូវដែលជាប់នៅមាត់ព្រែកនិងមាត់បឹងមាត់ស្ទឹងនានានៅក្នុងនោះផងដែរការបាក់ជាបន្តបន្ទាប់នោះយ៉ាងណាក៏ដោយពលរដ្ឋមេត្តាប្រុងប្រយ័ត្នជាពិសេសកូនចៅតូចធំនានាកុំឲ្យចោះលេងទឹកឬក៏មកលេងនៅកន្លែងដីកំពុងបាក់ដាច់ខាតខេត្តកណ្ដាលឯកឧត្តមគង់សុផាន់អភិបាលនៃគណៈអភិបាលខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នេះលោកបានដឹកនាំមន្ត្រីជំនាញពាក់ព័ន្ធនិងអាជ្ញាធរស្រុកមុខកំពូលចុះពិនិត្យស្ថានភាពនៃការបាក់ច្រាំងទន្លេស្ថិតនៅក្នុងភូមិព្រែកផ្ដៅនិងភូមិពីមឃុំរកាកោង1ស្រុកមុខកំពូលនៃខេត្តកណ្ដាលអាជ្ញាធរលោកបានបញ្ជាក់ថាការបាក់ច្រាំងទន្លេនេះគឺដោយសារតែចរន្តទឹកហូរទើបបណ្ដាលឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរនៅផ្លូវបេតុងនិងផ្លូវកៅស៊ូមួយខ្សែដែលរងនឹងការខូចខាតនៅតំបន់មួយចំនួនឯកឧត្តមលោកមានប្រសាសន៍ថាចំពោះការខូចខាតនេះរដ្ឋបាលខេត្តនិងមន្ទីរជំនាញពាក់ព័ន្ធព្រមទាំងរដ្ឋបាលស្រុកកំពុងពិនិត្យពិភាក្សាដើម្បីរកដំណោះស្រាយនិងដោះស្រាយភ្លាមៗដើម្បីជៀសវាងកុំឲ្យមានការខូចខាតកាន់តែធ្ងន់ធ្ងរនៃប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ទាំងនេះនៅក្នុងភូមិសាស្ត្រឯកឧត្តមអភិបាលខេត្តលោកក៏បានអំពាវនាវឲ្យពលរដ្ឋទាំងអស់ដែលរស់នៅក្បែរនេះនិងធ្វើដំណើរនៅតាមផ្លូវនេះបង្កើននូវការប្រុងប្រយ័ត្នដើម្បីកុំឲ្យមានគ្រោះថ្នាក់ផ្សេងៗជាយថាហេតុនៅក្នុងតំបន់នេះផងដែរសូមជម្រាបជូនអំពូមាមិញលោកតាលោកជ័យទាំងអស់ឲ្យបានជ្រាបថាទឹកនៅតំបន់នេះកំពុងតែហូរទៅក្នុងស្ទឹងដូច្នេះហើយបង្កឲ្យដាច់ច្រាំងផ្លូវបន្តិចម្ដងបន្តិចម្ដងរហូតដល់ថ្នាក់ដាច់ផ្លូវបេតុងនិងដាច់ផ្លូវកៅស៊ូដែលប្រជាពលរដ្ឋប្រើប្រាស់រៀងរាល់ថ្ងៃនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា